ទឹកនៅទន្លេស្រែពកហោចឡើងខ្លាំងបង្កជាទឹកជំនន់នៅស្រុកកោះញេញខេមរដង្រីអញ្ញតធស្រុកកោះញេញកំពុងតែຈັດវិធានការត្រៀមទូកសម្រាប់ជួយសម្រួលដល់ប្រជាពលរដ្ឋខណៈពេលដែលស្ថានភាពទឹកជំនន់នៅទន្លេស្រែពកមានការហោចឡើងខ្លាំងគិតត្រឹមរសៀលថ្ងៃទី9ខែកក្កដានេះស ек រេតារីការមួយអំពីស្រុកកោះញេញបានបញ្ជាក់ថាទឹកបានហូរច្រោះដីក្បားស្ពានបាឡេឆ្លងទៅភូមិជីមៀត គុំនងគិលិកបੰដាលឲ្យកោស្ទះការធ្វើដំណើរអាញាធរស្រុកកោញេកបានរីការមកថាកតាដែលនាំឲ្យមានទឹកជំនន់ហក់ឡើងលឿនបែបនេះគឺដោយសារតែទ្វារទឹកនៃនីវៃអគិសនីនៅឯភៀកគីប្រទេសវៀតណាមបានបើកបូករួមទាំងមានភ្លៀងធ្លាក់ជොបជොបគ្នាទើបបង្កឲ្យមានការជន់លិចបែបនេះនៅរសៀលថ្ងៃទី9ខែសីហានេះ ទឹកទន្លេស្រែពកមានកម្ពស់ជាង10ម៉ែត្រដែលជាចំណុចចិត្តប្រកាសហ ாய் បាទចុងសូមបញ្ចប់នៅអត្ថបទសារព័ត៌មាននេះតែដំណេះសិនហើយបងប្អូនដែលមិនទាន់បានចុច subscribe បាទសូមចុច subscribe ដើម្បីទទួលបាននៅព័ត៌មានផ្សេងៗទៀតបាទសូមអរគុណនិងសូមគ្របលា